បាយមែនយើងថ្ងៃនេះបាយសុបាយសាហាសុបាយប៉ុន្តែនៅសល់បတ်ចុងក្រោយចាំបတ်ទៀតហ្មងតោះចុះឥឡូវនៅហងមាសប៉ុន្តែរឿងអ្វីរឿងអ្វីទីហ៎ធ្វើគេធ្វើគេរឿងអ្វីមែនបတ်មួយនេះគឺជាបတ်ដែរចាបတ်អីគេមនុស្សចេតនាបែបកំសត់កំសត់បាទអញ្ចឹងសុំភ្ញៀវកិត្តិយសទាំងអស់គ្នាសុំអង្គុយណាអនុញ្ញាតចាអង្គុយចាសម្រួលអនុញ្ញាតបတ်អញ្ចឹងពួកខ្ញុំអាចទៅអង្គុយនៅតាមអាតាមចុងចាអង្គុយតាមសួនតោះចាតោះចូលម្នាក់មកកន្លែងទៅអីចូលម្នាក់មកកន្លែងក៏បានចូលម្នាក់មកកន្លែងអង្គុយចូលម្នាក់ឯងក៏បានអង្គុយអុយខ្លាចចុកជើងជើងម៉ាខ្លាចខ្លាចទៅអង្គុយដីខ្លាចជើងម៉ាឬក៏កៅអីជើងម៉ាគេឈរមកឲ្យសំជាអង្គុយយុវជនហីយុវជនតោះឈរអ្នកសុខសប្បាយមានអារម្មណ៍ខ្លួនឯងដូចបាត់ផ្លែវងវែងទៅដើរមិនដឹងទៅផ្លូវណាទៅផ្លូវណាជីវិតមិនអាចប្រឆាំងនឹងវាសនាខ្ញុំប្រឹងយ៉ាងណាគ្មានអ្នកណាគេអើមិនភ័យស្នេហាគ្មានអ្នកណានៅក្បែរព្រោះសារមិនដែលយល់ចិត្តណាដល់ជាផ្សារងនៅឯកាគ្មានអ្នកណាយល់ចិត្តទេសំទោសចិត្តទេមិនបានលីសំទោសំទោសសំទោសអ្នកគ្រប់គ្នាសំទោសសំទោសទោសសំទោសណាពងងារពេលវេលាមានមិត្តភក្តិប៉ុន្មានអ្នកដែលខ្ញុំត្រូវបាត់បង់រឿងទាំងអស់ដែលបានកើតឡើងសួរតើអ្នកណាចង់សត្វចប់មួយខំរើបំរះដើម្បីចេញពីទ្រុងខំតស៊ូឲ្យផុតពីទុកឲ្យលើប្រែជាលិចលង់ Superstar សួរអ្នកណាដែលថាមិនចង់លបិព្រៃស្រមៃខ្ញុំត្រូវរលីងនៅក្នុងអាយុ20គ្រួសារបាត់ទុំមុខចិត្តតើខ្ញុំក៏ធ្វើអ្វីអរគុណដល់មិត្តភក្តិនៅជុំវិញឲ្យខ្ញុំស្រមៃតែលើខ្ញុំឯងកាលតែអ្នកទាំងអស់គ្នានៅវេណាមិត្តភាពសង្មុខជាយូរមិនក៏ប្រែខ្លះជាប្រេះឆាបាក់ខ្ញុំអត់ស្មាននិយមចាំបាច់គិតចិត្តធ្វើអ្វីតែផ្ទុយទៅវិញខ្ញុំបាក់ទឹកចិត្តបង្ហូរទឹកភ្នែករៀងរាល់ថ្ងៃមួយថ្ងៃមួយថ្ងៃខ្ញុំខំញញឹមទូបីក្នុងចិត្តនេះខ្ទេចខ្ទោះត្រូវពីដំណេកខ្ញុំប្រាប់ខ្លួនឯងតិចតិចតិចទៀតវានឹងសួរតែវាគ្រាន់តែលងចិត្តហើយខ្ញុំបានធូរមួយគ្រាវាបដិសារឫជាប់នៅក្នុងខួរឲ្យខ្ញុំជឿចាក់ទុកវេលាសម្រាប់ចិត្តលាអ្នកគ្រប់គ្រងខ្ញុំនឹងចាក់ចេញទៅឲ្យឆ្ងាយទៅរកប៉ុន្តែណាដែលស្បកាត់សង្ឃឹមថាចិត្តនឹងសប្បាយហើយគុំសុំទោសដល់លោកអើពុកគុំអន់ចិត្តអីណាអ្នកមកដាយហោសិកម្មមកគុនផងនឹងកំហុសឆ្គងទាំងឡាយយ៉ាជីវិតគឺអញ្ចឹងខ្ញុំដឹងតែអ្នកអាចខឹងបើសិនជាខ្ញុំនិយាយការពិតអោះគិតឲ្យច្បាស់មុននឹងសម្រាប់ចិត្តគំចេះតែធ្វើទៅតាមកំហិតខឹងខុកខឹងខូចខឹងខុកខឹងខាត់ខឹងវាមិនបានទេវិញហេ You my body love You my body care You my body know Right now you ask me I'm but I trust in you You can do it by your own ទោះបីឥឡូវអ្នកមើលមិនឃើញយក in the dark is alone អ្នកដែលបានចំណេះសូមគ្មានអ្នកណាអាចជួយខ្លួនប៉ុន្តែចាំពៀនចាថាខ្លួនត្រូវទីពឹងខ្លួនត្រូវតែក្រោកឈរក្រោកឈរនៅចំណេះនឹងដែលណាបន្តត្រោបន្តមិនត្រូវអស់សងទៅទីយ៉ាងណានៅមានខ្ញុំចាំជួយដោះស្រាយពីឲ្យមានបញ្ហាកុំចាប់ដល់ចិត្តបន្តព្រះវាសាមិនត្រូវអស់សងទៅទី
ចាញ់ជាព្រះឈ្នះជាមេជាពីមួយឃ្លាយើងត្រូវដឹងថាមិនល្អគេនៅកំត្រកគេមិនឈ្នះនេះឯងចឹងអាយត្រូវដឹងមនុស្សល្អធ្វើល្អក្រមិនជូញាតនឹងមិនញាតនឹងចិត្តយើងរាប់អានមិត្តវាល្អជាងបុតព្រះសុភ័ក្រទេវតាលូត្រាតែជួយខ្លួនឯងសិនអត្តហេអត្តណោនេះថោសុខចិត្តនឹងមុនស្រោនៅក្រោយមានឱកាសត្រូវចាប់ឲ្យហើយកុំឲ្យមានពីស្ដាយក្រោយដូច្នេះឯងកុំមិនដោយត្រូវតែសម្រេចចិត្តឡើងវិញតែឯងនៅតែនិយាយថាសុំទោសឈឹងទៅមិនបានលាសុំទោសុំទោអ្នកគ្រប់គ្នាសុំទោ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 ណាពងនេះវិលវិញហូអោហាបាទជាពិសេសបាទមែនទែនបាទជាមួយនឹងបទចម្រៀងមួយបទនេះវងវែងបាទគឺជាបទចម្រៀងមួយដែលអប់រំទៅកាន់បងប្អូនជាពិសេសមិត្តជួវ័យដែលកំពុងតែដើរផ្លូវខុសឬមួយក៏កំពុងតែគេហៅថាខ្សែគប់មិត្តភ័ក្តិដែលមិនល្អអញ្ចឹងបាទពេលដែលស្ដាប់បទនេះហើយបាទជឿជាក់ថាបងប្អូនជាពិសេសបងប្អូនយុវវ័យទាំងអស់គ្នាបាទត្រូវគិតបាទអ្វីមុននឹងយើងធ្វើគឺយើងត្រូវគិតថាតើយើងដើរទៅត្រូវឬមួយក៏ខុសព្រោះថាជីវិតយុវវ័យរបស់យើងគឺមានគេហៅថាអនាគតវែងឆ្ងាយណាស់បាទយើងគឺជាតំពាំងស្នងឫស្សីបាទយើងជាយុវវ័យឲ្យដោយដល់សង្គមរបស់យើងតែត្រឹមត្រូវអ្វីមួយទៀតកាន់តែពិសេសបាទគឺថាយើងខ្ញុំទាំងអស់គ្នាបាទដែលជាសិល្បករសិល្បករនីបាទគោលបំណងតែមួយគត់គឺចង់ឲ្យបងប្អូនក៏ដូចជាទូរទស្សន៍ជនរបស់យើងទទួលបាននៅចំណីអារម្មណ៍ថ្មីប្លែកសប្បាយរីករាយពីការផ្ដល់ជូននៅពីពួកយើងទាំងអស់គ្នាទៅកាន់បងប្អូនទាំងអស់គ្នាហើយយើងក៏បាទចង់ឲ្យបងប្អូនជាពិសេសសម្រាប់មិត្តជួអវ័យតែម្ដងបាទគឺគាត់ត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនមានពេលវេលាមានឱកាសបាទគឺយើងត្រូវខិតខំប្រឹងប្រែងរៀនសូត្រក៏ដូចជាពង្រឹងនៅសមត្ថភាពដែលយើងមាននៅក្នុងខ្លួនរបស់យើងជៀសវាងក្នុងការដែលយើងដើរផ្លូវខុសដូចជាបាត់ចម្រៀងបាញ់មិញអញ្ចឹងនៅពេលដែលយើងដើរផ្លូវខុសហើយយើងចេះដឹងខ្លួនដឹងនៅកំហុសយើងកែខ្លួនវិញគឺជារឿងមួយដែលល្អបាទគេហៅថាមនុស្សយើងរាល់ថ្ងៃនេះគ្មានអ្នកណាគេ perfect 100% ទេបាទតែងតែឆ្លងកាត់នៅរឿងគេហៅថាល្អនិងរឿងអាក្រក់វាដើរទន្ទឹមគ្នាក៏ប៉ុន្តែនៅពេលដែលយើងទទួលបានស្ដាប់ឮដឹងហើយថារឿងនឹងមិនល្អបាទរឿងនឹងដែលខុសសង្គមមិនទទួលស្គាល់ប៉ះពាល់ទៅដល់ក្រុមគ្រួសារក៏ដូចជាសង្គមជាតិយើងដកខ្លួនយើងធ្វើអ្វីដែលល្អសង្គមទទួលស្គាល់ដូចជាបងប្អូនទាំង4នាក់បាទជាគំរូមួយដែរដែលគាត់បានខិតខំប្រឹងប្រែងប្រកួតប្រជែងនៅក្នុងកម្មវិធីគាត់មិនបោះបង់នៅគេហៅថាក្តីសម័យក៏ដូចជាក្តីសម័យរបស់គាត់ទេគឺគាត់មានគាត់យកមកបង្ហាញអញ្ចឹងហើយទើបទទួលបានភាពជោគជ័យបាទអញ្ចឹងសម្រាប់អ្នកទាំង4បាទថ្ងៃនេះពិតជាពិសេសមែនទែនទោះបីថាអតចរិតឬមួយក៏កាហានកាយវិការរបស់យើងបាទបង្ហាញជូនទៅដល់បងប្អូនពេលខ្លះវាគឺជាចរិតធម្មជាតិរបស់យើងបាទយើងចង់បង្ហាញជូនទៅដល់បងប្អូនឲ្យមើលទៅសប្បាយរីករាយក៏ប៉ុន្តែយើងមិនបានសាយភាយភាពមិនល្អទៅឲ្យបងប្អូនក៏ទទួលយកទេយកអ្វីដែលល្អល្អទទួលបាននូវអារម្មណ៍សប្បាយរីករាយដែលពួកយើងផ្ដល់ជូនបាទចា៎អ្វីទាំងអស់នេះគឺពួកយើងធ្វើឡើងគឺគ្រាន់តែចង់ឲ្យបងប្អូនដែលកំពុងតែទស្សនានៅទីនេះផ្ទាល់ក៏ដូចជាបងប្អូនដែលកំពុងតែទស្សនានៅតាមគេហដ្ឋានគាត់មានទទួលបាននូវភាពសប្បាយរីករាយបាទពេលទំនេរក្នុងថ្ងៃចុងសប្តាហ៍ក៏ទទួលបាននូវភាពសប្បាយរីករាយដែលទស្សនាជាមួយនឹងការប្រកួតតន្ត្រី Band Formal Concert របស់យើងបាទហើយមួយរយៈនេះបាទឃើញថាបងប្អូនមិត្តជួយរបស់យើងគឺគាត់ដឹងច្រើន
បាទគឺគាត់ដឹងច្រើនអីគឺពេលទំនេររបស់គាត់គឺគាត់ចូលចិត្តលេងកីឡាបាទលេងកីឡាដូចជាបាល់ទាត់បាល់ទះហើយគាត់ចេះបង្កើតនៅក្រុមរបស់ពួកគាត់ដើម្បីគេហៅថាទទួលបាននៅទាំងសុខភាពទទួលបាននៅទាំងគេហៅថាសេចក្តីសុខផ្លូវចិត្តរបស់គាត់បាទចាតិតុតិតុអូតុតិតុតិតុបាទចាតិទៅតែប្រចាំជាមួយនឹងការប្រកួតចាដើម្បីរីអង្គាចាលុយជូនទៅដល់មន្ទីរពេទ្យកុមារចាគឺថាប៉ិតជាល្អមែនតើអញ្ចឹងបងប្អូនទាំងអស់គ្នាដែលកំពុងតែទទួលទស្សនានៅតាមគេហដ្ឋានដែលជាយុវវ័យដែលជាតំពាំងស្នងឫស្សីនៅក្នុងម្នាក់យើងអាចលេងកីឡាបានមួយជើសរើសជាមួយនឹងកីឡាអីក៏បានដែរហើយចង់លេង8នាក់ឯងចា8នាក់ឯងក៏បានបានតែមានកម្លាំងចាសូមសរសើរមែនតើហើយតិគឺប្រកាយលេងបាល់បាទអូខេអរគុណច្រើនឥឡូវនេះកម្មវិធីរបស់យើងក៏បានឈានមកដល់ទីបញ្ចប់ហើយអញ្ចឹងមុននឹងបញ្ចប់ក៏ក្នុងនាមយើងជាតារាចម្រៀងយុវវ័យក៏ដូចជាយុវវ័យនៅក្នុងប្រទេសកម្ពុជាមួយរូបយើងមានពាក្យពេចន៍អីនិយាយទៅកាន់បងប្អូនជាពិសេសសម្រាប់មិត្តយុវវ័យដែលគាត់ដើរផ្លូវខុសកំពុងតែដើរផ្លូវខុសខ្សែគប់មិត្តពាក់ខុសបាទក៏ដូចជាខុសនៅក្នុងសង្គមចាជាសារអប់រំឬជាសារដាស់តឿនដល់ពួកគាត់ដើម្បីឲ្យគាត់ត្រឡប់មកវិញព្រោះថាអ្នកដែលចាំយើងនៅផ្ទះគឺម្ដាយឪពុករបស់យើងម្ដាយឪពុករបស់យើងគាត់ចង់ឲ្យយើងល្អចង់ឲ្យយើងមានអនាគតល្អចាបាទអូខេផ្ដើមពីដាវីនបាទជិះដំបងបាទអឺសូមលើកទឹកចិត្តទៅកាន់បងប្អូនឬក៏បងបងដែលគាត់កំពុងតែជុំមានបងបងខុសណាហេមានម្លាំងអូខេអឺដែលគាត់កំពុងតែចឹងចឹងបានន័យថាឯនៅទូចឯនៅទូចឯនៅក្មេងគាត់កំពុងតែដើរផ្លូវមិនទាន់ត្រូវយើងមិននិយាយខុសទេតែមិនទាន់ត្រូវបាទបើយើងដឹងខ្លួនយើងអាចត្រឡប់មកក្រោយវិញបានហើយបច្ចុប្បន្នខ្ញុំឃើញមនុស្សមួយចំនួនគាត់ស្រូបយកអារបស់ដែលមិនល្អច្រើនមែនទែនក្នុងសម័យបច្ចុប្បន្នបាទអញ្ចឹងសង្ឃឹមថាគាត់នឹងខំប្រឹងកែប្រែខ្លួនឯងហើយទទួលយកអ្វីដែលល្អល្អបាទក្នុងសម័យបច្ចុប្បន្ននេះល្អក៏មានច្រើនអាក្រក់ក៏មានច្រើនត្រឹមត្រូវបាទអញ្ចឹងសូមប្រយ័ត្នប្រយែងបើសិនជាខុសផ្លូវហើយពិបាកកែឡើងវិញណាតែឲ្យតែយើងដាក់តាំងចិត្តថាកែគឺយើងនឹងកែបានបាទអរគុណតអរគុណចាតាលោកតតតទីតុចាតុឯងតុមែនទីតុអឺចង់ខលចង់ប្រាប់វិញទេថាផ្លូវជាលេខ4លើឆ្ងាយបាទថាឥឡូវគេអាចផ្លូវលឿនលឿនមកលឿនណាហ្នឹងហើយតែយើងក៏មិនចោលដែរមិញយើងរត់ទៅតែគេថាឥឡូវយើងផ្លូវលឿនលឿនទៅលឿនជាងណាមិញផ្លូវវាងហើយលឿនលឿនចំពេលវាអត់លុយចាក់សាំងអស់អស់ទៅឥឡូវនាំនេះវាងហ្នឹងហ្នឹងគាត់ថាឥឡូវវាងឲ្យមើលវាងមកតែប៉ុន្តែខ្ញុំអត់មានអីច្រើនទេគ្រាន់តែចង់លើកទឹកចិត្តទៅដល់បងប្អូនដែលធ្លាប់ធ្វើខុសហើយគាត់ព្រឹងព្យាយាមកែប្រែដើម្បីជាពិសេសគឺអ្នកផ្ទះយើងគ្រួសារយើងតែប៉ុតអ្នកដែលគាត់ធ្លាប់បានតែគាត់កែហើយអ្នកដែលកំពុងតែដើរផ្លូវខុសអ្នកកំពុងតែអ្នកដែលធ្លាប់ខុសហ្នឹងហើយអ្នកដែលធ្លាប់ខុសអាចងាកមកមើលអាអូនមើលពងលើកដៃលើកជើងនេះបានបាទខុសខ្លាំងព្រោះរសារតាំងពីដើមមកខុសរហូតមកដល់ឥឡូវគឺនៅតែខុសដដែលអោនហ្នឹងអត់ច្រឹកអត់កែទេចាអស់ហើយណាបាទអស់ហើយអស់ហើយមកនិយាយឲ្យត្រូវមួយមើលឲ្យឲ្យខ្លីៗខ្លឹមសារមួយមើលខ្លីៗខ្លីៗអូខេអឺខ្ញុំមានចាក់ពុទ្ធសាសចេះបាច់បាច់ឲ្យមើលអីច្រើនទេមើលតែអោនមួយលើកដៃលើកជើងហ្នឹងទៅថាពីមុនវាខុសហើយឥឡូវហ្នឹងវាមិនចឹងបងប្អូនមើលតែប៉ុណ្្នឹងហ្នឹងខ្ញុំបើខ្ញុំវិញខ្ញុំរៀងចាក់ប្រធានបន្តិចដល់វិញខ្ញុំបាទពុទ្ធសាសតែពីរនាក់នេះគាត់បើជិះតាមកពតគាត់អូវារេងហើយវារេងហើយមកកុំតាន់អានចាប់ប្រធានបន្តិចឡើងហ្នឹងបាទដោយសារតែពីរអ្នកគាត់នេះបានផ្ញើសារទៅកាន់បងប្អូនយើងដែលគាត់បានធ្វើខុសហើយប៉ុន្តែខ្ញុំបានខ្ញុំចង់ផ្ញើសារឲ្យបងប្អូនអ្នកដែលអត់ទាន់បានធ្វើនៅមានកម្រោងចង់ធ្វើបាទចាគាត់តែឈានជើងហ្នឹងរៀបឈានជើងហ្នឹងមានកម្រោងបាទគាត់បានគិតទុកថាអញ្ចឹងអញ្ចឹងអាចងាកមកកាន់តន្ត្រីអាចងាកមកកាន់កីឡាដើម្បីពង្រឹងនៅសុខភាពបាទជៀសវាងនៅអំពើមិនល្អផ្សេងផ្សេងក៏ដូចជាយកពេលវេលាទៅ
្វើឲ្យតែមានប្រយោជន៍ដល់សង្គមចា៎បាទធ្វើឲ្យតែមានប្រយោជន៍ដល់សង្គមបាទហើយក៏អរគុណអរគុណដល់ខ្មែរ Beverages អរគុណ Cambodia Bon for More Concert បាទដែលផ្ដល់នៅអនុស្សាវរីយ៍ដ៏ល្អនេះសម្រាប់ពួកខ្ញុំទាំង4នាក់បាទអរគុណអរគុណខ្លាំងមែនតើជួបគ្នាឱកាសក្រោយទៀតអរគុណមកជួបបន្តទៀតមេញបាទក្មេងតូចផ្លូវលឿនលឿនហើយក៏ផ្លូវកប៉ោតផ្លូវសេរីបាត់តាលឿនណាស់បាទជិះយន្តហោះសេរីទេសម្រាប់ខ្ញុំចង់ចែករំលែកក៏ដូចជាផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែបាក់ទឹកចិត្តយករួមគឺកំពុងតែបរាជ័យធម្មតាជីវិតគឺតែងតែមានបរាជ័យក្នុងជីវិតអញ្ចឹងបើសិនជីវិតយើងអត់មានបរាជ័យចូលក្នុងជីវិតយើងទេវាមិនមែនជាជីវិតទេអញ្ចឹងរឿងទាំងអស់នេះគឺសុទ្ធតែជារឿងដែលសាមញ្ញហើយសម្រាប់ជីវិតមនុស្សម្នាក់ម្នាក់ត្រូវដោះស្រាយទាំងអស់អញ្ចឹងកុំបាក់ទឹកចិត្តទោះបីជួបរឿងអីក៏ដោយពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវចាំថាអនាគតរបស់យើងមិនមែននៅលើមាត់អ្នកដទៃឬក៏នៅលើមនុស្សជុំវិញខ្លួនទេគឺនៅលើខ្លួនយើងផ្ទាល់អញ្ចឹងទោះបីជាបរាជ័យក៏អាចនឹងជោគជ័យដោយសារតែបរាជ័យមួយនឹងបានដែរបាទអរគុណអរគុណច្រើនខ្ញុំសូមបន្ថែមបន្តិចទៀតបាទជាការផ្ដល់ជូនទៅកាន់បងប្អូនមិនថាវ័យណាទេដែលគាត់កំពុងតែបាក់ទឹកចិត្តព្រោះថាការបាក់ទឹកចិត្តនេះបាទគឺជាជំងឺមួយដែលប្របាកក្នុងការព្យាបាលត្រូវការមនុស្សក្នុងការឲ្យកំដំឡៃនឹងការលើកទឹកចិត្តកម្លាំងចិត្តអញ្ចឹងហើយសូមបងប្អូនត្រូវគិតថាការដែលយើងមកដល់ប៉ុណ្ណេះបាទវ័យដែលយើងមកដល់ឈោជឿនៅប៉ុណ្ណេះបាទគឺមិនមែនធម្មតាទេអញ្ចឹងហើយសូមគិតឲ្យបានវែងបាទកុំគិតខ្លីឲ្យសោះការសម្រេចចិត្តក្នុងការសម្លាប់ខ្លួនមិនថាវិធីណាទេគឺមិនល្អទេសូមរកបាទអ្នកដែលជួយក្នុងការផ្ដល់លើគំនិតពីដូចជាពិភាក្សារឿងដែលកំពុងតែមានបញ្ហាព្រោះថាបញ្ហាត្រូវតែមានដំណោះស្រាយអ្នកណាក៏ត្រូវតែជួបដែរគ្រាន់តែពេលខ្លះជួបតិចនឹងច្រើនខ្លីហើយនឹងវែងតែប៉ុណ្ណោះចាបញ្ហាផ្សេងផ្សេងគ្នាព្រោះថាមនុស្សម្នាក់កើតមកគឺយើងត្រូវតែជួបបញ្ហាត្រូវតែដោះស្រាយហើយមួយទៀតទៀតចាបាទពេលខ្លះបងប្អូនរបស់យើងគាត់គិតថាអូពួកយើងជាសិល្បករមិនមានមិនដែរមិនជួបរឿងប្របាកឬមួយក៏យ៉ាងម៉េចមិនជួបបញ្ហាទេបាទគឺយើងជួបដូចគ្នាក៏ប៉ុន្តែយើងព្យាយាមដោះបាទដោះមិនចេញយើងព្យាយាមឲ្យគេជួយដោះណាបាទគឺយើងមានតែប៉ុណ្្នឹងមែនជួបធម្មតាដូចគេទៀតសិល្បករនេះជួបតែរឿងប្លែកចម្លែកចាអញ្ចឹងយើងត្រូវចាំថាចេះយើងនៅមានជីវិតគឺយើងនៅមានក្តីសង្ឃឹមមួយនាទីនៃសេចក្តីសັບក៏ត្រូវតែមានសង្ឃឹមដែរចាអរគុណអរគុណទៅដល់អាយដតទាំងពួនសម្រាប់ការចូលរួមជាមួយនឹងការប្រគំតន្ត្រី Bon for More Concert ថ្ងៃនេះពិតជាសប្បាយរីខ្លាំងមែនទែនហើយក៏សូមអភ័យទោសសម្រាប់បងប្អូននៅទីនេះផ្ទាល់ក៏ដូចជាបងប្អូនដែលកំពុងតែទស្សនានៅតាមគេថាដូចយើងបាននិយាយអញ្ចឹងគឺបំណងដែលយើងធ្វើនៅក្នុងថ្ងៃនេះគឺចង់ឲ្យបងប្អូនទទួលបានភាពសប្បាយរីចាអរគុណដល់ប្រិមត្តទ្រទេសជននៅសារតពេលនេះកម្មវិធីបាយបាយដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាសូមគ្រប់ជូនពរទៅដល់បងប្អូនទទួលបាននូវសុខភាពល្អសំណាងល្អនិងធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយទទួលបាននូវសុខសុវត្ថិភាព